នេះគឺជាទូរស័ព្ទដៃលេងហ្គេមចំនួនថ្មីតម្លៃក្រោម300ដុល្លារហើយវាបានបំពាក់មកជាមួយនឹង chip 5G មានអេក្រង់ AMOLED 120Hz ជាមួយនឹងថ្មយកក៏ដូចជាកម្លាំងសាក់លឿនថែមទៀតផងសួស្តីអ្នកគ្នាខ្ញុំបាទថៃជុនហើយនេះគឺជាទូរស័ព្ទដៃលេងហ្គេមចំនួនថ្មី Tecno Power Switch Pro 5G Mobile Legend Edition Power Switch Pro 5G ជាទូរស័ព្ទដៃសម្រាប់ gamer ចំនួនថ្មីមួយទៀតពី Tecno ដែលដាក់លក់នៅក្នុងតម្លៃទីផ្សារប្រទេសកម្ពុជាយើងត្រឹមតែតម្លៃ259ដុល្លារតែប៉ុណ្ណោះនិយាយត្រង់ខ្ញុំអត់ចង់ជឿទេតែខ្ញុំកំពុងតែកាន់ទូរស័ព្ទដៃលេងហ្គេមចំនួនថ្មីមួយនេះដែលតម្លៃក្រោម300ដុល្លារទៅវិញហើយវាមានរូបរាងស្អាត unique ប្លែកមែនទែនចំពោះប្រអប់ Tecno Design មកម្ដងនេះសាមញ្ញជាង Power ចំនួនមុនតែនៅលើប្រអប់បានដាក់នៅរូបភាព Hero Mobile Legend ចំនួនឲ្យ Free Fire វិញក៏ព្រោះតែវាជាទូរស័ព្ទដៃ Power 6 Series ដែលជាទូរស័ព្ទដៃដែលទទួលបានការសហការជាពិសេសជាមួយនឹងហ្គេមដ៏ល្បីមួយនេះឯងនៅក្នុងប្រអប់យើងទទួលបានគ្រប់គ្រឿងដោយរដងចឹងតែផ្នែកត្រង់ថាដងសាក់ម្ដងនេះ Techno បានដាក់ជូនអ្នកប្រើប្រាស់ធំមែនទែនរហូតដល់70វ៉ាត់ឯណោះហើយសម្រាប់ model ថ្មីនេះ Techno បានវេចខ្ចប់បច្ចេកវិទ្យាក៏ដូចជាមុខងារសំខាន់ៗមកដាក់ចូលនៅក្នុង Power 6 Series ទាំងអស់តែម្ដងព្រោះថា Power ចំនួនថ្មីនេះបានបំពាក់អេក្រង់ប្រភេទ AMOLED 120Hz ទំហំ 6.78 inch ជាមួយកម្រិតបង្ហាញច្បាស់ដល់ Full HD+ អាចបង្ហាញកម្រិតពណ៌បានដល់10 bit ជាប្រភេទ DCI P3 Wide Color Gamut ហើយអាចចេះពន្លឺខ្លាំងបំផុតដល់1300 nit ឯណោះហើយសម្រាប់អេក្រង់ប្រភេទថ្មីនេះមានសមត្ថភាពអាចបញ្ចេញពណ៌បានដិតស្រស់ជាមួយ Contrast បានដិតនិងមានគុណភាពសាច់រូបភាពបានច្បាស់ខ្លាំងមែនទែនហើយវាថែមទាំងមានល្បឿន Touch ឆ្លើយតបឬយើងហៅថា Touch Sampling Rate ដល់ទៅ 1500Hz ថែមទៀតសម្រាប់ការ Design វិញខ្ញុំឲ្យបន្ទុកវា10លើ10តែម្ដងក៏ព្រោះតែវាជាការ Design បែបថ្មីក៏ដូចជាមានកម្លាំងថ្មធំដល់6000 mAh ហើយនៅរក្សាបានកម្រាស់ស្ដាងត្រឹមតែ 7.88 mm ព្រមទាំងមានទម្ងន់សរុបត្រឹមតែ195 g តែប៉ុណ្ណោះវាស្រាលកាន់ទៅពេញដៃហើយទទួលបានការរចនាខ្នងក្រោយដែលផលិតពី Plastic រឹងមាំថ្លាដូចកញ្ចក់ផុសចេញនៅរូបរាង 3D ចំនួនថ្មីនៅខាងក្នុងដូចមនុស្សយន្តអញ្ចឹងហើយយើងអត់ចាំបាច់ទៅប្រាប់គេថានេះជាទូរស័ព្ទដៃលេងហ្គេមទេព្រោះគ្រាន់តែកលេចដឹងបាត់ហើយខ្ញុំចាប់អារម្មណ៍ខ្លាំងទៅលើ 3D design ចំនួនក្រោយនេះជាមួយសាច់កាឡាឆ្នូត pattern ពិសេសនឹងការលើកាមេរ៉ាក្រោយមកពីតង់ឲ្យមើលទៅកាន់តែទំនើបបន្ថែមមួយកម្រិតទៀតកាលពីចំនួន Power 5 Pro 5G យើងទទួលបានថា LED ខាងក្រោយវាស្អាតហើយតែឲ្យមួយនេះវិញវាស្អាតចេះរៀងខ្លាំងសាហាវជាងចំនួនមុនទៅទៀតដោយគេលើកភ្លើង LED មកដាក់នៅផ្នែកខាងលើជាមួយកាមេរ៉ាខាងក្រោយហើយភ្លើងនេះក៏វាអត់ធំពេកដែរវាតូច compact ស្អាតមែនទែន Techno បានដាក់ឈ្មោះឲ្យបច្ចេកវិទ្យាភ្លើង LED នេះថា Dynamic Light Effectដែលវាបានបង្កើតឡើងដោយក្រប LED តូចៗផ្គុំគ្នារហូតដល់210ក្រប់ហើយអាចបញ្ចេញស្ទាយភ្លើងបានរហូតដល់ជាង108ម៉ូតឯណោះដោយស្ទាយភ្លើងទាំងអស់វានឹងចេញមកនៅពេលដែលយើងខលចេញចូលពេលលេងហ្គេមនិងការជួនដំណឹងផ្សេងៗ Power 6 Series ចំនួនថ្មីមកជាមួយនឹងជម្រើសពណ៌ដល់ទៅ2គឺ Comet Green ដែលហៅថាពណ៌បៃតងនិង Material Red Gray ដែលជាពណ៌ប្រផេះទូរស័ព្ទដៃនេះដាក់បាន SIM 2និង Memory ក្រៅបាន1បូករួមជាមួយនឹងដោយសាក់ Type-C ខាងក្រោមនិងទទួលបានការបំពាក់នៅបច្ចេកវិទ្យាសម្លេងពី Dolby Atmos ដល់ទៅ2គ្រាប់ដែលវាអាចធាក់សម្លេងចេញក្រៅបានលឺច្បាស់ជាមួយនឹងសាច់បាសបានបុកងំពីរោះខ្លាំងជាងមុនហើយវាអាចបញ្ចេញសម្លេងបាន360ដឺក្រេជុំវិញខ្លួនយើងតែម្ដងដូចនេះនៅពេលដែលយើងលេងហ្គេមមើលរឿងក៏ដូចជាការស្ដាប់តន្ត្រីផ្សេងៗយើងទទួលបានគុណភាពសម្លេងពេញថ្លៃដូចតម្លៃដែលយើងចេះឲ្យទៅ Techno អញ្ចឹងនិយាយពីកម្លាំងម៉ាស៊ីនវិញ Techno បានដាក់បន្ទះ chip MediaTek Dimensity 6800 5G នៅលើ model ថ្មីនេះតែម្ដងដែលជាបន្ទះ chip game ទទួលបានការ update ថ្មីទាំងស្រុងទៅលើប្រព័ន្ធប្រតិបត្តិការដើម្បីសម្រួលដល់ដំណើរការរបស់ទូរស័ព្ទដៃឲ្យមានភាពរលូនជាងមុនហើយវាជាបន្ទះ chip កម្រិត mid range ចាយថាមពលតិចជះកម្លាំងបានខ្លាំងនិងព្រមទាំងបានបំពាក់នៅទំហំផ្ទុកធំដល់256 GB និងមាន RAM ធំសរុបខ្លាំងដល់24 GB ដែលយើងអាចចូលទៅកំណត់បើកបន្ថែមតាមតម្រូវការប្រើប្រាស់របស់យើងបានផងដែរPower 6 Pro 5G ដំណើរការទៅលើ Android 14ជាមួយប្រព័ន្ធប្រតិបត្តិការ iOS ចំនួនទី14ហើយសម្រាប់កម្លាំងស្ប៉ែកខាងលើយើងអាចយកវាទៅរត់ទៅលើការលេងហ្គេមបានដោយ2តែម្ដងដោយសម្រាប់ Game Mobile Legends ដែលជាហ្គេមដែលបានសហការមកស្រាប់វាលេងបាន Graphic ដល់ Ultra ជាមួយនឹង Frame Rate បានដល់ Super ហើយវាអូសបានស្មូតខ្លាំងដោយអត់តាក់នោះទេជាមួយនឹងការអូសលើអេក្រង់បានយ៉ាងរអិលនិងទទួលបានសម្លេងច្បាស់គុណភាពសរោន Sound តែម្ដងសម្រាប់ Game Genshin Impact ដែលជាហ្គេមធំមាន Graphic ខ្ពស់ Power 6 Pro 5G មួយនេះរត់បានដោយ2ជាមួយ Graphic High ទៀតផងចំណែកឯ Game PUBG វិញវាលេងបានយ៉ាងរអិលគួរសមដោយរត់បានទៅលើ Graphic HD ជាមួយ Frame Rate បាន Highនឹងចំពោះការលេងហ្គេមផ្សេងៗទៀតទូទៅវាធ្វើបានលើពីពាក្យថាល្អទៅទៀតដោយការគ្រប់គ្រងហ្គេមទាំងអស់មានភាពរលូនជាងមុនក៏ព្រោះតែ Techno បានដាក់នៅម៉ាស៊ីនជំនួយហ្គេមចំនួនថ្មីគឺ GameSpace 4.0 ដែលជាមុខងារជំនួយទៅលើការលេងហ្គេមនិងគ្រប់គ្រងហ្គេមឲ្យកាន់តែប្រសើរជាងមុនបន្ថែមទៀតសម្រាប់ថាមពលថ្មវិញ Power 6 Series ទាំងអស់មានថាមពលថ្មធំដល់6000 mAh ជាមួយនឹងឆ្នាំងសាកកម្លាំង70 W
ដែលមានសមត្ថភាពអាចសាកថ្មពី0ទៅ 100% ចាយពេលត្រឹមតែ 40 នាទីជាងប៉ុណ្ណោះហើយយើងក៏អាចយកវាទៅលេងបណ្ដាសាកថ្មបណ្ដាដោយសុវត្ថិភាពទៀតផងជាមួយបច្ចេកវិទ្យា bypass ឆាយដែលការបដូរចរន្តសាកថ្មផ្ទាល់ជាមួយថ្មហើយបញ្ជូនទៅកាន់ main board តែម្ដងវាក៏បានភ្ជាប់មកជាមួយនឹងបន្ទះត្រជាក់ចំនួន10ស្រទាប់ដើម្បីស្អំ main board ខាងក្រោយដោយទោះបីជាយើងលេងហ្គេមយូរប៉ុណ្ណាក៏មិនមានការចាប់កម្ដៅឡើងនោះដែរហើយសម្រាប់គុណភាពថ្មដែលបំពាក់ទៅលើ Power Six Series ទាំងអស់ TechnoLab បានរំពឹងថាវាអាចនឹងមានគុណភាពថ្មតាន់រហូតដល់6ឆ្នាំពេញហើយនៅរក្សានៅសុខភាពថ្មបានរហូតដល់ 80% ពេញជាមួយនឹងការសាកថ្មជាង 1,600 លើកឯណោះលើពីទូរស័ព្ទដៃលេងហ្គេមទូទៅ Power Six Pro 5G ទទួលបានការបំពាក់នៃកាមេរ៉ាក្រៅធំដល់108 Megapixel Ultra Vivid ដែលមាន Aperture 1.89 និងកាមេរ៉ាចំនួន2គ្រាប់ទៀតដែលមួយជា Lens Portrait 2 Megapixel Depth និងមួយគ្រាប់ទៀតជា Lens AI ចំនួននៅក្នុងការស្រូបយកពន្លឺសម្រាប់គុណភាពរូបភាពដែលទទួលបានពី Lens Goal 24 mm ទៅលើទំហំ 108 megapixel វាថតបានទូលាយគួរសមជាមួយសាច់ពណ៌ធម្មជាតិច្រើននិងមានពន្លឺគ្រប់គ្រាន់ហើយការគ្រប់គ្រងទៅលើ highlight និង shadow ក៏វាធ្វើបានកាន់តែល្អជាងមុនបន្ថែមដែរយើងមានជម្រើស zoom ដល់ទៅ2គឺ1គុណដែលជាការថតទៅលើ Lens Goal 24 mm និង3គុណជាការ crop zoom ទៅលើ Lens Goal បន្ថែមហើយសម្រាប់មុខងាយ portrait វិញដូចជាមិនមានអ្វីប្លែកខុសពីចំនួនមុនច្រើនទេតែយើងនៅតែទទួលបាននៅសាច់រូបភាពភ្លឺច្បាស់និងការចាប់ subject ប្រើក្រោយដាច់ស្អាតដដែលចំពោះកាមេរ៉ាមុខយើងទទួលបាននៅកាមេរ៉ា selfie ទំហំ32 megapixel មាន aperture 2.2 បំពាក់បច្ចេកវិទ្យា dual tone LED flash ចំនួន2គ្រាប់ដែលយើងអាចចូលទៅកំណត់កម្រិតភ្លើងក៏ដូចជាពណ៌បានតាមចិត្តទៀតផងកាមេរ៉ាមុខមានសមត្ថភាពស្រូបយកពន្លឺបានល្អជាមួយនឹងការចាប់យក skin tone របស់តួអង្គបានច្បាស់ខ្លាំងថែមទាំងបានបន្ថែមនៅ soft skin effect ឲ្យសាច់មុខមើលទៅម៉ត់ស្អាតមួយកម្រិតបន្ថែមទៀតសម្រាប់ការថតដែលប្រើមុខងារ portrait វិញវាថតចេញមកជាតិខ្លាំងមែនទែនដោយមិនឲ្យយើងពិបាកទៅរកកម្មវិធីកែរូបបន្ថែមនោះទេគ្រាន់តែចុចតែមួយ click បានជាស្រេចចំណែកឯការថតវីដេអូវិញវាថតបានកម្រិត 2K 30 frame ដោយគ្មានមុខងារទប់លំនឹងជំនួយនិងកម្រិត 18Full HD ដោយមានមុខងារទប់លំនឹងជំនួយតែកម្រិតវីដេអូដែលថតដោយ Power ចំនួនថ្មីនេះខ្ញុំសង្កេតឃើញថាវាចាប់បានច្បាស់ជាងមុន detail sharp ជាងមុនជាមួយនឹងការរក្សាពន្លឺឲ្យបានត្រឹមត្រូវដោយមិនឲ្យពន្លឺឆ្លាស់ទៅឆ្លាស់មកដូចពីមុនទេក្រៅពីនេះវាក៏មាន Eye Cross បំពាក់ការពារទឹកនិងធូលីដីកម្រិតស្រាល IP53 មុខងារជួយដំណឹងចំនួនថ្មី Dynamic Port 2.0 ដោយបានអាប់ដេតទៅលើចលនានៃការជួយដំណឹងឲ្យកលិបជាងមុនប្រព័ន្ធដោះសោសមត្ថភាពស្កែនកាយដៃក្រោមអេក្រង់ល្បឿនលឿនដែលអាចមានសមត្ថភាពដោះសោលឿនខ្លាំងចាយពេលត្រឹមតែ 0.28 មីលីសេកិនតែប៉ុណ្ណោះនិងប្រព័ន្ធរំញ័រថ្មី 4D Vibration Z-Axis Linear Motor ដែលអាចផ្ដល់ភាពរំញ័របន្ថែមនៅពេលដែលយើងលេងហ្គេមឲ្យកាន់តែជក់ចិត្តបន្ថែមមួយកម្រិតទៀតហើយនេះគឺជាទូរស័ព្ទដៃ Techno Power 6 Pro 5G Mobile Legend Edition ហើយវាមានសមត្ថភាពខ្លាំងមែនទែនដោយ Techno បានយកនៅបច្ចេកវិទ្យាក៏ដូចជាថាមពលថ្មធំយកមកញាត់ចូលនៅក្នុងវាអស់ហើយហើយសម្រាប់បងប្អូនគិតយ៉ាងណាដែរអាច Comment នៅខាងក្រោមខ្ញុំបានហើយជួយនៅជួបបងប្អូននៅវីដេអូបន្ទាប់